សួស្តីគ្នាយើងសាជាថ្មីក្នុងវីដេអូនេះយើងបន្តមើលតកតងទៅនឹង method បាទអញ្ចឹងមុនហ្នឹងយើងបានស្គាល់អំពី property ណាទាំង static ទាំង instance ឥឡូវយើងមើល method ម្ដង method នេះគឺងាយយល់ទេអត់មានអីស្មុគស្មាញទេខ្ញុំបកយល់តែបន្តិចទេណាបាទអញ្ចឹងអ្វីទៅជា method បាទ method គឺសំដៅទៅលើអនុគមដែលយើងបង្កើតនៅខាងក្នុង class បាទអញ្ចឹងយើងស្គាល់ហើយអនុគមមិនអញ្ចឹងបាទ method គឺតំណាងឲ្យ action ណាសកម្មភាពរបស់ object បាទអញ្ចឹងយើងមើល syntax របស់វាគឺយើងប្រើ keyword function ហើយឈ្មោះ method ណាបាទហើយនៅក្នុងហ្នឹងគឺជា block code ធម្មតាដោយយើងបង្កើតអនុគមអញ្ចឹងយើងមើលឧទាហរណ៍នេះសាមញ្ញយើងមាន class មួយឈ្មោះថា user នៅក្នុងហ្នឹងយើងឃើញមាន method មួយឈ្មោះថា login អញ្ចឹងមានន័យថានេះគឺជាអនុគមដែលយើងបង្កើតនៅក្នុង class user អញ្ចឹងគេហៅវាថាជា method បាទជាទូទៅនៅក្នុង PHP យើងអនុគមនឹងយើងចែកជា2ប្រភេទដែរទី1ជា instant method គឺវាអាស្រ័យឬក៏ attach ភ្ជាប់ជាមួយនឹង object ໂດຍតើនឹង instant property ដែរទី2គឺ static method មានន័យថាវា attach ជាប់ទៅនឹង class action ហ្នឹងមិនអាស្រ័យទៅលើ object ទេគឺវាអាស្រ័យលើ class អញ្ចឹងឧទាហរណ៍បាទយើងមើលឧទាហរណ៍បាទឧទាហរណ៍នៅក្នុង class student យើងមាន class មួយឈ្មោះថា student នៅក្នុងនោះយើងមាន method ពីរទីមួយគឺ save អញ្ចឹងយើងឃើញ public function save បាទអញ្ចឹងនេះជាជា instance method ណាមិនជា static តិចទេ command ដែលយើងដាក់ static ហ្នឹងអត់ត្រូវណាអញ្ចឹងតាមពិតរបស់ហ្នឹងគឺជា instance method អញ្ចឹង echo save student ... action របស់វាបាទបន្តមកទៀតយើងមាន method មួយទៀត count all ប៉ុន្តែយើងឃើញមាន keyword static អញ្ចឹងមានន័យថា static method ហើយអាហ្នឹងណាបាទជា static method ហើយអញ្ចឹងដល់ពេលយើងបង្កើត object ឧទាហរណ៍យើងមាន object st1 ជាពី class student ណាបន្ទាប់មកដើម្បីអាចយក instance method save គឺយើងប្រើឈ្មោះ object បាទហើយសញ្ញា dot មក save អញ្ចឹងមានន័យថា save function ឬក៏ method នេះគឺអាស្រ័យលើ object នេះអញ្ចឹង object 1នេះមួយដែលយើងបង្កើតមកហ្នឹងគឺមាន function save ring ring clone object ទី1ឬក៏ student a មាន method save a បាទ student b មាន method save b student c មាន method save c បាទអញ្ចឹង save នេះគឺអាស្រ័យលើ object អញ្ចឹង property ដែលវាតំណែងដែលវា save អាចខុសៗគ្នាទៅតាម object អញ្ចឹងយើងចាត់ដែលថាជា instance method ពួកវាអាស្រ័យលើ object វាភ្ជាប់ជាមួយនឹង object បាទចំណែក static method នេះជាឧទាហរណ៍បានន័យថា method ដែលមិនអាថាច់ឬក៏អាស្រ័យទៅលើ object ទេវារ៉ាន់ជារួមនៅក្នុង class ហ្នឹងអញ្ចឹងយើងប្រើឈ្មោះ class double colon ហើយ access ហ្នឹងអញ្ចឹងឧទាហរណ៍ដូច count all student នេះអញ្ចឹង count all នេះមិនអាស្រ័យលើ object ណាមួយទេគឺវាប្រសិទ្ធទៅលើនៃទាំងអស់ជារួមនៅក្នុង class អញ្ចឹងយើងអាចប្រើវាជា static method បានបាទ โอเคអញ្ចឹងសង្ខេបមកវិញចំណុចមួយសំខាន់សម្រាប់គ្នាយើងដែលត្រូវចងចាំហ្នឹង method គឺយើងសម្ដៅទៅលើអនុគមណាអញ្ចឹង role លក្ខណៈពិសេសរបស់អនុគមដែលយើងធ្លាប់បានរៀនតែប្រមាណហ្នឹងណាយើងនៅប្រើដដែលមាន parameter return តម្លៃឬក៏มัน return តម្លៃអីជាដើមហ្នឹងឈ្មោះការដាក់ឈ្មោះដាក់អីហ្នឹង rule របស់វាហ្នឹងគឺនៅដដែល គាត់នៅក្នុងនេះយើងចែកវាជា2ជា instant គឺ function យើងធម្មតាហ្នឹងគេហៅថា instant method ហើយនិង static method ណាគឺជា static function ដែលអាស្រ័យទៅលើ class អូខេអញ្ចឹងចំណុចនេះគឺអត់មានអីច្រើនទេណាគឺអត់មានអីច្រើនទេមែនតែប៉ុណ្្នឹងទេអញ្ចឹងយើងចាំហើយយើងមើលខ្លួនឯងណាបាទ